ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុភមង្គល Collingwood ភ្នំពេញចាប់ផ្ដើមទទួលសិស្សចូលរៀនសាលារៀន Collingwood ភ្នំពេញដែលហៅកថា CSPP គឺជាគ្រឹះស្ថានសិក្សាឯកជនដែលទើបបង្កើតថ្មីប្រជុំដោយគ្រូល្បីថ្នាក់ជាតិនិងមានតម្លៃសិក្សាទាបចាប់ផ្ដើមទទួលសិស្សចាប់ពីថ្ងៃនេះតទៅហើយចាលោកគ្រូខេងគឹមស្រៀងនិងលោកគ្រូកៅចម្រើនល្បីខាងមុខវិជ្ជាគណិតវិទ្យាលោកគ្រូធៀងស្រីនិងលោកគ្រូម៉ៅស៊ីណាល្បីខាងរូបវិទ្យាអ្នកគ្រូចំណៃកេងនិងលោកគ្រូរស់សុភារាវុធចាល្បីខាងគីមីវិទ្យានិងលោកគ្រូអ្នកគ្រូល្បីជាច្រើនរូបទៀតបានរួមគ្នាត្រៀមផ្ដល់ការអប់រំនិងសិក្សាលើមុខវិជ្ជាទាំងអស់ដើម្បីធានាឲ្យសិស្សទទួលបាននូវជោគជ័យគ្រប់កម្រិតនិងជាពិសេសនៅពេលប្រឡងឌីប្លូមនិងបាក់ឌុបជាលក្ខណៈពិសេសដែល CSPP ឈានមុខដាច់ផ្ដាច់គេទៅលើគុណភាពអប់រំនៅកម្ពុជាគឺប្រជុំតដៅគ្រូល្បីហើយសិស្សដែលរៀននៅ CSPP ពុំចាំបាច់សិក្សាបង់លុយបន្ថែមនៅកន្លែងដទៃទៀតដោយសារតែ CSPP មានកម្មវិធីបំពេញបន្ថែមដែលឥតគិតថ្លៃជាពិសេសទៅលើមុខវិជ្ជាដែលប្អូនៗមានការលំបាកដើម្បីទទួលបាននូវភាពជោគជ័យនឹងការប្រកួតប្រជែងផ្សេងៗរីឯតម្លៃសិក្សាវិញទាបជាងសាលាដទៃទៀតច្រើនជាសូមបញ្ជាក់ផងដែរថា CSPP មានបង្រៀនជាភាសាខ្មែរនិងអង់គ្លេសហើយក៏នឹងមានជម្រើសបន្ថែមជាភាសាចិនមួយទៀតផងដែរអាណាព្យាបាលសិស្សអាចតាក់ទងទៅកាន់សាលា Collingwood ភ្នំពេញដែរផ្ទាល់ដែលមានទីតាំងស្ថិតនៅអាគារលេខ50ផ្លូវ315សង្កាត់បង្កក់ខណ្ឌទួលគោករាជធានីភ្នំពេញចាឬក៏ទូរស័ព្ទទៅកាន់លេខ012-898-124និងមួយខ្សែទៀត098 224 348